ដោយសារតែការចេញ voice over ជាលើកដំបូងអញ្ចឹងហើយក៏រកនៅកំប្លែងអត់ឃើញក៏សម្រេចចិត្តនិយាយអីនៅឃើញអីនិយាយហ្នឹងហ្មងទៅអញ្ចឹងកន្លែងនេះគឺបុកល្ហុងចុងថ្នោតហ្នឹងហើយកន្លែងបុកល្ហុងមួយហ្នឹងល្បីយូរដែរហើយមកជាលើកទី1មកតាមអឺបងបងដែរអញ្ចឹងកន្លែងនេះស្អាតហើយប្លែកមែនទែនដោយសារយើងធ្លាប់តែហូបបុកល្ហុងនៅតាមហាងឬក៏កន្លែងដែលគេធ្វើហ្នឹងភាគច្រើនគឺនៅក្រោមអញ្ចឹងទៅតែនៅកន្លែងនេះគឺចម្លែកត្រង់ថាបុកល្ហុងយើងហូបនៅលើចុងថ្នោតហើយគេមានកន្លែងកាហ្វេកន្លែងអីដែរប៉ុន្តែខ្ញុំអត់បានសាកទេដោយសារតាផឹកកាហ្វេហើយទៅពីផ្ទះ ការចងចាំដែលបងផ្ដល់អើយមុំជាមួយនាងស្នាមញញឹមវានៅដដាមក្នុងខួរក្បាលរាល់ថ្ងៃបាយហូបមួយបងវិញរាល់ពេលថ្ងៃរៀបលេងយើងក្រាស្លើកចេកញ៉ាំនៅក្រែមដើមជ្រៃម៉ូតូកញ្ចាមួយតែងជីដើរលេងជាមួយនាងស្រីចង់បាន។